Ui, tận trẹo này. My friend just visited Cambodia Oh, really? in like January Okay. this year. Yeah. Wow, nice. Vậy tới nơi Swiss nó như là cá cứ là bay import á. Ôi, tới nào là khơi như là cá đây. Wow. ធ្វើដំណើរទៅកាន់ប្រទេសអ៊ីតាលីនេះជា vlog ដំបូងរបស់ខ្ញុំនៅការធ្វើដំណើរនៅក្នុងអឺរ៉ុបហើយដំបូងគេគឺទៅប្រទេសអ៊ីតាលីហើយខ្ញុំនឹងទៅទីក្រុងមួយនៅប្រទេសស្វីសផងដែរហើយចាំតាមដានវីដេអូនេះទាំងអស់គ្នាហើយក្នុងការធ្វើដំណើរនេះនៅប្រទេសអ៊ីតាលីខ្ញុំទៅច្រើនក្រុងមែនទែនចាំខ្ញុំចេញវីដេអូម្ដងមួយទៅតាមក្រុងនីមួយៗ I'm from Cambodia. My friend just visited Cambodia Oh, really? in like January Okay. this year. Yeah. Wow, nice. She went to Cambodia and Laos. Yeah. And did she go to Angkor Wat, right? I Yes, guess she so. did. Yeah. She stayed for a month. Oh, so really? She saw a lot of 1 things. month. Yes. That's pretty long. I think she saw a lot. Yes. Yeah, Maybe yeah. not everything, but នៅខាងបោកដូននេះល្បីបំផុតគឺស្រាក្រហមហើយគេលក់ស្រាក្រហមនេះថោកមែនទែនអានេះមួយដប6អឺរ៉ូប្រហែលជាខ្ទង់7-8រៀលនេះមួយដបស្រាក្រហមថោកមែនទែនអានេះយ៉ាងថ្លៃតិច13អឺរ៉ូប្រហែលខ្ទង់5-10រៀលយន្តហោះខ្ញុំចេញម៉ោង 7:10 អញ្ចឹងទៅនៅសល់ពេលប្រហែលជា1ម៉ោង2ម៉ោងដែរហើយដើរមើលស្រាសិនស្រាច្រើនមែនទែនអានេះគេលក់ផ្នែកតូចមួយទេតែបាច់មើលទេស្រាថោកហើយមានគុណភាពខ្លាំងមែនទែនទឹកអប់ក្នុងនេះទឹកអប់ច្រើនមែនទែនតែតម្លៃមិនបាច់មើលថ្លៃដល់ក៏100ជាង200អានេះ YSL មានច្រើនប្រភេទច្រើនម៉ាកខ្លាំងមែនទែនខ្ញុំអត់សូវស្គាល់ទេអាខ្លះស្គាល់ទេដូចនេះLancome នេះទេអានេះ Hermes តែយើងអត់មានសមត្ថភាពទិញទេថ្លៃអានេះDior នេះនៅប្រាំងលក់ច្រើនមែនទែនហើយ Dior ខាង Miss Dior ក៏មានដែរតម្លៃតម្លៃកប់បានតែថាមើលទេបើថាឲ្យទិញអីគ្មានទេថ្លៃណាស់គឺនេះអានេះមានប្រើដែរតែមាន10តូចអាមីនីនេះអានេះគេដាក់only at airport អញ្ចឹងទៅគេអត់លក់តាមហាងទេគេលក់តែនៅក្នុងពលានទេតែតម្លៃថ្លៃណាស់អត់ហ៊ានទិញទេថ្លៃពេកដើរលេងបែប low budget ហ្មងអត់ហ៊ានទិញអីទេបើថារបស់ហូបអាហ្នឹងហូបយើងឃើញប្លែកឃើញអីយើងហូបតែបើថាឲ្យរបស់ទិញតុកទិញអីហ្នឹងមិនសូវទេភាគច្រើនចង់ហូបរបស់ប្លែកអញ្ចឹងតែបើថាទិញឲ្យខ្លួនឯងទិញតុកទិញអីអាហ្នឹងអត់សូវចូលចិត្តទេដោយសារវាពេលខ្លះវាមិនសូវជាចាំបាច់អញ្ចឹងណាបញ្ហាដល់ហើយគេថាយើងអត់មាន resident permit អញ្ចឹងទៅយើងត្រូវមានឯកសារបន្ថែមឲ្យគេមើលឲ្យគេអត់ជឿទៀតគេទេទៅខាងថ្នាក់លើគេអូញ៉ៃដល់ក៏ហ្នឹងហើយមូលហេតុដែលអត់មាន resident permit នៅនេះដែលយើងចាំ resident permit ឡើងចិត្តមួយខែជាងចិត្តមួយឆ្នាំអត់ទាន់បានទៀតហើយដល់អញ្ចឹងទៅយើងត្រូវមានឯកសារមួយបញ្ជាក់ថាយើងបានធ្វើតែគ្រាន់តែថាយើងចាំយកអញ្ចឹងណាហើយហ្នឹងហើយអាហ្នឹងដែលធ្វើឲ្យមានបញ្ហារហូតអានកាលទៅអេស្ប៉ាញម្ដងដែរហើយឥឡូវហ្នឹងមកទៅអ៊ីតាលីម្ដងដែរអានេះឡើងយន្តហោះគេឡើងដូចនេះអញ្ចឹងយើងឡើងទៅចុះមកក្រោមឡើងធម្មតា EasyJet ហោះ EasyJet ខ្ញុំឡើងនៅខាងណានៃឯងពលានគេមិនធំណាស់ណាទេតូចច្មោមទេតែវាមាន international flight ច្រើនពោះសម្លេងចំហខ្លាំងណាស់បិទសិនសម្លេងចំហខ្លាំងណាស់ឡើងមកដល់លើទេសភាពមើលតែមែនទេមកដល់ហើយយើងលេខបានវាភ្លេចបាត់35C 35C នេះត្រូវចេញពីនេះទៅដល់កហើយនិយាយថាមិនមានបញ្ហាដល់ចិត្ត10ជាង2ដែរគេទេទៅថ្នាក់លើថាមិនវីសាយើងដាច់ហើយនៅទៅក្រៅបានចឹងតែខ្ញុំ
prolongation របស់ resident permit ហើយឯកសារហ្នឹងធ្វើយូរដល់ក៏ចិត្ត1ឆ្នាំហើយទៅអត់ដល់ហើយទៀតខ្ញុំថតពីលើទៅឃើញទេសភាពអានេះគេធៀបឡើងដូចជា air front ស្ដាប់បទចាស់ៗរបស់លោកគ្រូណុយបណ្ឌិតនេះដែរចាវាធ្វើឲ្យយើងនឹកដល់ការយើងនៅក្មេងៗដល់ពេលចឹងទៅវាដេកលក់ស្រួលមែនទេ Pensionati tra cui poter scegliere. Cercate EasyJet Holidays e iniziate a programmare la vostra prossima destinazione. Grazie. Arrivederci, grazie. Ci stava filmando. មកដល់ហើយប្រលានយន្តហោះដែលធំជាងគេលំដាប់ទី2នៅប្រទេសអ៊ីតាលីធំជាងគេនៅទីក្រុងរ៉ូមហើយអានេះគឺជាលំដាប់ទី2ដែលបន្ទាប់ពីរ៉ូមនឹងឯងគឺនៅទីក្រុងមីឡានអ៊ីតាលីដំបូងធ្វើមុនគេគឺក្រសងនេះស្អីគេកន្លែងអង្គុយចាំឡានក្រុងគេអត់មានមើលលេខទៅម៉ោង5 7ម៉ោង6ចាំឡើង2ម៉ោងជាងទៀត2ម៉ោងទៀតបានមកហើយឡានក្រុងគេចូលចំណោតយកអ្នកនៅក្នុងពលានហ្នឹងតាមមួយផ្លែតទេអញ្ចឹងបានអត់សូវមានមនុស្សភាគច្រើនគេចេញមកពីកន្លែងផ្សេងហ្នឹងខ្ញុំជិះពីពលានដោយសារយើងចោះនៅពលានស្រាប់យើងខ្ជិលទៅណាអញ្ចឹងទៅយើងចាំនៅពលានហ្នឹងឲ្យគេមកយកហ្មងឡានក្រុងជិះទៅកូម៉ូហ្នឹងប្រហែលជា45នាទីហើយបើសិនជាហើយសម្រាប់តម្លៃវិញថោកទេខ្ទង់7អឺរ៉ូវាប្រហែលជាខ្ទង់7 8រៀលវាអត់សូវជាថ្លៃណាស់ទេហើយណាមួយចម្ងាយវាក៏អត់សូវឆ្ងាយដែរជិះប្រហែល45នាទីទេយើងជិះទៅដល់ហើយយើងត្រូវឡើងរថភ្លើងតទៅប្រទេសស្វីសហើយតទៅប្រទេសស្វីសហ្នឹងជិះខ្ទង់កន្លះម៉ោងដែរហើយយើងនៅលេងប្រទេសស្វីសប្រហែលជាខ្ទង់ប្រហែលជា4-5ម៉ោងហើយបានយើងជិះមកកូម៉ូវិញយើងនៅកូម៉ូហ្នឹងមួយថ្ងៃហើយបានយើងធ្វើដំណើរទៅមីឡានហើយខ្ញុំគិតថាមីឡានស្អាតមែនទែនឬគេនិយាយច្រើនដែរចង់មើលទៅដឹងថាស្អាតយ៉ាងណាតែគោលបំណងខ្ញុំគឺអ្នកនរគ្នាក៏ដឹងដែរគឺយើងចូលចិត្តបាល់ទាត់យើងមកយើងប្រកាសជាចង់មើល San Siro កីឡាដ្ឋានរបស់ Inter និង AC Milan ប្រហែលជាធំខ្ញុំគិតថាធំមើលតាមវីដេអូឬក៏យើងចូល Google Map មើលឬតាម Google មើលអីចឹងវាធំមែនទែនចង់ដឹងថាវាធំយ៉ាងណាអាចមើលវីដេអូនេះដល់ចប់ខ្ញុំអាចដឹងទៅដល់កីឡាដ្ឋានហ្នឹងដែរចូលទឹកនៃប្រទេសស្វីសឡែនហើយជាការបញ្ហាញ៉ៃចាកាន់តែស្បៀងស្នាម Valenna. ស្បៀងប្រទេសស្វីសឡែនផ្ទះគេនៅតាមជើងភ្នំស្អាតមែនទែនជារថភ្លើងនេះរៀងលឿនដែរផ្លែតដល់មួយចំណោតផ្លែតដល់មួយចំណោតភ្នំវាខ្ពស់ដល់កោះអូមើលទេសភាពព្រៃភ្នំខ្ពស់មែនតើនេះជិះកាត់ចលងភ្នំខាងនោះស្អាតមែនតើតែស្អាតមានផ្ទះនៅតាមក្រោមជើងភ្នំអូនេះស្ពាននៅក្រោមជើងភ្នំស្អាតដែរភ្នំថ្មសឹងតែថ្មអស់ស្វីសឡែនទៅឡើងក៏ក្តៅខ្លាំងដែរកន្លែងខ្ញុំមកនឹងក្តៅខ្លាំងឡើង37-38ហេវបាយហើយតាំងព្រឹកអត់ទាន់បានហូបអីហូបបាននំប៉័ងក្រសុងមួយហើយកាហ្វេមួយកែវហើយឥឡូវម៉ោង 7:10 ហើយមិនទាន់បានហូបអីហើយនៅស្វីសនេះមិនដឹងហូបអីទៀតដល់ក៏ទេសភាពអែមដល់ហើយដាច់បាយហើយអត់ដឹងហូបអីទេតែនំប៉័ងស្អីគេអាអីស្អីគេអាបោះអាឡម៉ង់អាអីគេនេះរីសលអីគេហ្នឹងតិចបាត់ទេតែញហូបបាយហ្នឹងហូបយករស់ហើយឥឡូវអូយបោះស្អីក៏ថ្លៃដែរនៅស្វីសនេះចាថតសិនណា
cái đầu mấy cái đầu nơi phi hợpผมđen cho Italy nó vì hiện cái đầu tích bằng nít miếng là đốt quặp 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 chúc để quặp ca chúc rót đấy đừng quặp cài cái thế vì tiếng mùi quặp ca chúc rót đấy mùi nó ở buôn ở đầu chiên hạt không thèm hiểu và ta nhanh ớt bia mình nhanh nha bia hộp vô hộp cà phê xanh cái gì cái lịch kia hàng thì mình đã ở cái gì zoom đấy nhá khả năng lớn nó đôi phía cả một thạch người mà về đi thùng pet hộp ọt ói như thế cả loan hộp bàn tinh thoáng làm bay bé ô phao đúc mình Lugano ní vì nơi chặtผมđáy Italy hay mình bằng muối bằng sạch mình tên hay bạc hai chế ấy nôm nó ai khơi sâu vậy đó khơi pro nhá cái này khai cái đầu khai summer vừa cái đầu mình tên là vừa sam chiến sam bao sam bảy áo gì người mai không sam buôn sam thèm trong cái đầu này giặc hả nó cho sam của mỗi sam bao ngay đi nó cho sam bảy sam buôn nữa đó hàng càng nơi bắn linh thư đó sai chiến ôi linh bà đòi cọ chắc cái thư lửa chân nông chân ấy hơi lang từ nãy đã khấn phơi đừng kỳ lang tam na tam nãy đã cho chân áo lang chân áo hột cái này sát cái thưa bay ở xây cái tia rút chầm lạnh cho cái tên ông dạng này cái thưa bay ở sườn mong hay cái bạc thưa đôi chia rút trở lạnh nữa cho tôi còn cái lên piano miền Tây clay miền Tây sau pe bàn máu tiết từ mình đã thoát bàn một plate đây giờ tự động được để tắt nước phật bán này hai chục phật bán tắt nữa cho mới đặt tắt nước phật tắt chẹo này lần chẹo thì chị em mình tên cọp tắc cái thì chẹt khăn mình tên tắc nôm mà đang đừng tắc màu Việt Nam hay tắc nôm tắc ấy tắc cái lần chẹt tắc mấy ai nâng tông đọc bằng xa rồi có kẻ bằng xa đây có đã tức chẹt một nhưng thử đặt hydration đi đặt trô tắc này máu mình miền đại dương này cây có đặt cái có phật tắc đây đã nâng pi khộp bánh đậm khộp thì đặt sơi mình chiết nâng cà phê cũng ao dương xịt tắc lăng phật nâng sắm ăn cà ốp lưỡi mình kêu lên channel nó pro mình tên này cái lưỡi là bọc xây kế chả đó nôm lưỡi chứ thay à mình xây thay mà cái lụa chỉ cái chop sờn cái chop thì lụa venta lụa ui sầm khăn cho chất của creme nên đi cái là bay sô cô la hay như là ca dưới tới nơi Swiss nó như là ca cứ là bay import này ôi tên nào là khơi như là ca đây như là ca Swiss như là ca rồi cái omega như là ca tràn mình tên hay nâng sô cô la tên nghĩa tên nào là khơi này thì xa kia là bay khăn hay cái con đập hiếp
มือនាฬิกาណែនសិននាฬิកាអានេះ S watch ឧស្សាហ៍តែនាฬิកាមកទៅហាងបញ្ជូននេះនាฬิកាសុទ្ធបាច់អានេះស្អីគេមិនដឹងនាฬิកាម៉ាកស្អីឃើញពេញអូហើយឡើងតនអាប៉ណ្ណឹងឡានមីដូសុទ្ធតែនាฬิកា3នៅប្រទេសស្វីសអូនិយាយថាបោះតែមិនកាន់បាច់លោកឯថ្លៃដល់កស្អាតដល់ហើយទេសភាពវាយើងនៅតាមអាគារចេះអត់សូវក្តៅទេបើយើងនៅខាងក្រៅគឺក្តៅដើរចេញមកបឹង Lugano នៅប្រទេសស្វីសអូថ្ងៃខ្លាំងដល់អត់មានឡើងឆ្លងយើងប្រយឲ្យឡើងទៅសិនឆ្លងចឹងទៅនេះចាំមើលអ្នកនរគ្នាមើលទាំងអស់គ្នាស្អាតទាំងណាវឹបអូអែមដល់ហើយមើលជីទាជីឡានធាក់ទឹកអានឹងគេធាក់សំខាន់ទឹកថ្លាមែនទែនថានៅជានេះមានសម្រាប់មានអីខ្លះតែទឹកថ្លាឆ្វង់មើលអាទានោះក្តៅពេកវាបាំងម្លប់ហើយដូចជាម្ដុំនោះអាកន្លែងខ្ញុំអុលហ្នឹងអាហ្នឹងដូចជាគេហៅកន្លែងហ្នឹងរបស់ដីរបស់អ៊ីតាលីវាដីរបស់អ៊ីតាលីមួយដុំហ្នឹងមួយភូមិហ្នឹងដីរបស់អ៊ីតាលីហើយដីរបស់អ៊ីតាលីហ្នឹងនៅក្នុងដែនដីរបស់ប្រទេសស្វីសហ្នឹងតែម្ដងហើយផ្ទះគេធ្វើតំណងមែនទែនធ្វើនៅលើភ្នំជាយភ្នំហ្នឹងមើលឃើញច្បាស់កន្លែងមកតែខាងនេះអត់សូវឃើញទេខាងនេះសិតតែព្រៃឈើតែខាងនេះស្អាតសម្រាប់ទឹកប្រហែលជាត្រជាក់ដោយសារវាតកកវាលាយអីចឹងណាតែសំខាន់មេឃក្តៅឥឡូវនឹង30ជាងអូយក្តៅមែនទែនអូតែមេឃក្តៅដល់កឲ្យពាក់មួកសិនស្អាតដល់ហើយបិទសេចេញណា6ហ្វ្រង់ខ្ទង់ចិត្ត1រ៉ូប្រហែលខ្ទង់6 1រ៉ូប្រហែលខ្ទង់គេដែរស្រៀងគ្នា6ហ្វ្រង់ដែរសំខាន់តែយករបស់នុសាវរីយ៍កន្លែងជួលទូកជិះ1ម៉ោង90ហ្វ្រង់មិនដឹងដែរនៅ convert ខ្លួនឯងនេះតុងជាតិស្វីសអានោះតុងជាតិស្អីគេលឿងខៀវខៀវក្រហមតុងជាតិអីសំខាន់ដើរតាមនេះតាមឈើជាក់ដល់ហើយនៅក្រោមដើរឈើចេះអត់សើអីទេបាទនៅកន្លែងមិញអូយគិតវាថាមេឃឡើងដៅហ្មងហើយក្រោមដើរឈើស្អាតមែនទេមើលពីនេះស្អាតណាស់ថតទៀតអត់ចេញមកស្គាល់ហើយប្រទេសស្វីសបានស្គាល់តែអត់ដល់មានឱកាសទៅដល់ទីក្រុងហ្សឺណែវឬក៏ស៊ូរិចអីទេយើងបានតែមកចិត្តនេះទៅយើងមានលុយយ៉ាងនឹងទៅនោះជិះទូកអូអាហ្នឹងគេធ្វើយូរមែនតើគេធ្វើតាំងឆ្នាំ1800ជាងហ្នឹង1895អូយូរមែនតើនេះអា Lugano I love Lugano នេះឃើញទេចំណងនេះគេថាមេឃក្តៅពាក់មួកសិនហើយឥឡូវនឹងដើរទៅកន្លែងម្ខាងទៀតដើម្បីទៅរោឡានក្រុងជិះទៅវិញព្រោះត្រូវដើរមកកន្លែងទៀតហើយចូលមកស្វីសនេះចូលបោបានតែ1ម៉ោងជាង2ម៉ោងទេត្រូវមកបានច្រើនជាងហ្នឹងប៉ុន្តែដោយសារឡានក្រុងធ្វើស៊ីភាពមើលពីខាងនេះទៅដឹងហ៎ស្អាតមែនតើអានេះគេជិះទូកមកហើយទឹកថ្លាអានោះភ្នំជិះឆ្លងកាត់មិញដែរ
គេធ្វើផ្លូវរថភ្លើងភាគច្រើនគេទម្លុះភ្នំខាងក្រោមនឹងមកហើយកន្លែងណាគេជិះទៅកន្លែងណាគេទម្លុះគឺទម្លុះហើយកន្លែងខ្ញុំនិយាយមិញនោះគឺភូមិមួយរបស់ប្រទេសអ៊ីតាលីដែលនៅក្នុងដែនដីរបស់ប្រទេសស្វីសនេះគេចតចោលហ្នឹង Ferrari ដឹងអីគេដែរគេធ្វើ style Ferrari អូនិយាយថាមេឃក្តៅណាក្តៅដល់កហើយមានកន្លែងឲ្យថតរូបថតអីច្រើនទេតាឃើញគេនឹកថតរូបអត់អីកន្លែងនេះមនុស្សច្រើនប្រហែលជាស្អាតអញ្ចឹងណាសំខាន់ទឹកនៅនេះគឺទឹកត្រជាក់មែនទេទឹកត្រជាក់ទៅចោលត្រជាក់ទៅយើងចេះចង់លេងយ៉ាងអីមេឃក្តៅយ៉ាងទៀតឃើញគេដួសទឹកផឹកនោះអីភាសានៅនេះទឹកផឹកបានអីបុកបានអីឆ្ងាញ់ទៀតកន្លែងសំខាន់មើលទៅបានមានមនុស្សច្រើនថតអីឆ្លងទៅមើលសិនគេឆ្លងអត់កើតទេអត់មានកន្លែងឆ្លងហ៎មកទៅម្ខាងទៀតប្រទេសស្វីសវាក្តៅយើងចង់តែចុះហែលនិយាយមែនតាសំខាន់យើងវាមកបានមួយផ្លេតកន្លែងនេះគេដាក់បង់ក្រហមឲ្យអង្គុយហ្នឹងហើយអាហ្នឹងបើមេឃល្ងាចឡើងអីអត់បើកថ្ងៃឬក៏ថ្ងៃស្ទុំមើលថ្ងៃលិចអីអូយថាហ្មងកន្លែងហ្នឹងបានមើលថ្ងៃលិចអញ្ចឹងអង្គុយមើលថ្ងៃលិចអូយតែយើងមកបានឆ្លៀតមួយផ្លេតឲ្យស្គាល់ថាជាន់ដីប្រទេសស្វីសហ្នឹងវាមិនអញ្ចឹងណាតែបើថាយើងមានពេលមានលុយយើងនឹងមកឲ្យបានយូរហើយយើងឆ្លៀតមួយផ្លេតឆ្លៀតហ្នឹងសឹងតែអត់បានទៀតឡានក្រុងធ្វើស៊ីសឹងតែអត់បានមកទៀតចេះព្រមមកកន្លែងនេះគេដាំឈើតាមដងផ្លូវនេះហើយដាក់បង់ហ្នឹងគឺពេលបើមិនអត់ក្តៅខ្ញុំគិតថាមានអ្នកអង្គុយច្រើនណាតែមិនក្តៅពេកហើយដើមឈើវាអត់សូវបាំងកន្លែងបង់ហ្នឹងប៉ុន្មានទេអញ្ចឹងទៅបានវារៀងនេះបន្តិចវាអត់សូវមានមនុស្សតែមនុស្សនេះMcDonald McDonald គេអាគារគេស្អាតទៀតដល់ម៉ោង 2:10 ហើយត្រូវដើរទៅចំណតឡានក្រុងទៀតនៅនេះគឺលក់នាឡិកាច្រើនមែនទែនខ្ញុំចូលចិត្តនាឡិកាហើយមកចំប្រទេសដែលផលិតនាឡិកាច្រើនហើយមានគុណភាពទៀតតែយើងអត់លុយអាហ្នឹងវាជាបញ្ហាត្រង់អត់លុយស្រឡាញ់វាស្រឡាញ់តែយើងអត់លុយក៏វាមិនកើតហើយនៅស្វីសនេះគេនិយាយភាសាច្រើនភាសាហើយភាសាផ្លូវការរបស់គេមានតទៅ4នោះមានបារាំងអ៊ីតាលីមានអាល្លឺម៉ង់ហើយនិងមួយទៀតរ៉ូម៉ាំងអាហ្នឹងគេនិយាយ4ភាសាអាហ្នឹងភាសា official គេហើយនឹងមានគេភាគតិចជនជាតិភាគតិចអីគេនិយាយភាសាផ្សេងថែមទៀតតែខ្ញុំនៅនេះនិយាយអង់គ្លេសតិចទៅហើយគេនិយាយបារាំងតិចទៅយើងស្ដាប់បានខ្លះអីខ្លះទៅអូកន្លែងនេះស្អាតកន្លែងនេះរៀងត្រជាក់អូកន្លែងនេះថតរូបស្អាតមែនទែនអូយពិបាកដល់យើងមកតែឯងមិនសូវមានអ្នកថតទេមកដើរលេងតែឯងឥឡូវនេះមើលថតទៅបានដឹងស្អាតNest វ៉ាវគេជួលទូកជួលអាទៀនហ្នឹងតែនេះគេធ្វើបែបឡានអីគេ Forza គេមានអាគេធ្វើបែបផ្សេងទៀតខាងមើលពីនេះទៅរៀងថ្ងៃចាំងខ្លាំងពេកអញ្ចឹងយើងមើលអត់សូវច្បាស់ប៉ុន្មានតែមេឃប៉ុណ្ណឹងស្អាតទេមេឃក្តៅបើមេឃអត់ក្តៅស្រួលដែរចប់ហើយមិញខំនិយាយឡើងមកយូរคลิกចុចថតយើងដាក់ជាប់អាម៉ោននេះម៉ោនហ្នឹងនេះទៀតស្រេយកស្កុតបិទខ្លួនឯងយើងប្រញាប់យើងអត់ដឹងធ្វើម៉េចមានតែយកស្កុតបិទហ្នឹងឯងតែមានអី working well ហើយនេះចុះក្រោមនេះឃើញទឹកអូហូរចូលទៅគឺថ្លាឆ្វង់ទឹកអូគេអញ្ចឹងបានបឹងហ្នឹងវាស្អាតថ្លាហ្នឹងដោយសារទឹកអូដែលហូរចូលហ្នឹងក៏វាស្អាតដែរអញ្ចឹងហើយបឹងលូកាណូនេះវានៅជាប់ព្រំដែនអ៊ីតាលីខ្ញុំគិតថាបើសិនជាអ្នកទាំងអស់គ្នាបានមកកូម៉ូគួរតែឆ្លៀតចូលកន្លែងនេះផងខ្ញុំគិតថាវាស្អាតដែរ
ហើយព្រោះបើយើងបាន visa Schengen area ផងយើងបានមកប្រទេសអ៊ីតាលីហើយយើងអាចចូលមកដល់ប្រទេសស្វីសបានទៀតហើយវាប្លែកម្យ៉ាងវាចាំមើលខ្ញុំទៅកូម៉ូបឹងកូម៉ូហ្នឹងវាស្អាតយ៉ាងណាដែរព្រោះខ្ញុំគិតថានៅនេះវាស្អាតប្រហែលគ្នាគេមានជិះកង់អីតាមផ្លូវយើងដើរក៏មានហើយតាមជិះតាមផ្លូវឡានក៏មានតាមផ្លូវឡានទៅបែងចែកដាច់ដល់ឡែកសំខាន់មេឃវាក្តៅទៀតឥឡូវពងដើរទៅរកឡានក្រុងទៅវិញភាសាមេឃនេះខ្លាំងណាស់ដៅខ្លាំងណាស់ពាក់មួកសិនតែដើរនៅក្រោមដើមឈើចេះអត់សូវជាណាស់ណាទេតែក្រោមដើមឈើគេប៉ុណ្ណានេះហើយមើលទៅក្រោមចេះអូហូលឺសលេងទឹកអូហូអញ្ចឹងដូចយើងនៅព្រៃភ្នំអញ្ចឹងទឹកអូគេហូមើលពីលើស្ពាននេះឯសំខាន់ស្ពានដាក់សិតតែស្ពាន់ណាមិនមែនដាក់ដែកទេណាវាហាអែមដល់ដើរឆ្លងសិនតែនេះដាក់ដែកតែនោះមិញដាក់ស្ពាន់អូយបែកញើសខ្នងឡើងសើមជោកឯងបែកញើសខ្នងដាក់កន្លែងក្តារក្តៅដល់អង្គអានេះប្រហែលជាសាកលវិទ្យាល័យឃើញអាគារមានសិស្សមានអីចូលប្រហែលជាសាកលវិទ្យាល័យដាក់ campus university ភាសាស្អីទៀតតែដឹងតែឃើញហើយនេះ university Sarol អីនេះមកដល់ហើយនេះយើងត្រជាក់ខ្លាំងអែមខាងក្រោមនេះទឹកហូរដើរទៅអញ្ចឹងត្រង់ហូរដល់ចំណោតឡានក្រុងខ្ញុំគិតថា Lugano នេះវាស្អាតម្យ៉ាងម្នាក់ជាមួយនឹង NC តែគ្រាន់តែថា NC ហ្នឹងខ្ញុំទៅលើកមុនហ្នឹងវាក្តៅអត់ដល់នេះនេះក្តៅជាងអានេះវាចូលដល់ក្តៅខ្លាំងហើយអានោះខ្ញុំទៅយើងត្រជាក់មេឃយើងត្រជាក់ហ្មងស្រួលហើយភាសាទៅវានឹងខែ5វានៅត្រជាក់ឯងអានេះចូលដល់ខែ8អញ្ចឹងទៅវាក្តៅខ្លាំងហើយបឹងគេស្អាតដូចគ្នាបឹងគេនៅនេះគាត់ថានៅជាវារៀងមានស្លែមានអីចឹងណាតែថ្លាអីចឹងដូចគ្នាថ្លាឆ្វង់គាត់ថា NC វាស្អាតបែបគេហៅទីក្រុង Venice របស់ប្រទេសបារាំងទឹកស្អាតចឹងហើយចាំមើលខ្ញុំទៅកូម៉ូហ្នឹងស្អាតយ៉ាងណាព្រោះខ្ញុំចេញពីនេះទៅចូលកូម៉ូលេខកូម៉ូហ្នឹងគឺគេថាស្អាតដូចគ្នាស្អាតសឹងតែស្មើ Hofstadt កាលខ្ញុំទៅឆ្នាំមុន Hofstadt ហ្នឹងគឺវាស្អាតលេខ1ហ្នឹងស្អាតខ្លាំងមែនទែនហើយចាំមើលថានៅលេខកូម៉ូហ្នឹងវាស្អាតយ៉ាងណាតែNC ខ្ញុំគិតថាក៏ស្អាតដែរប្រហែលគ្នាហើយនឹង Lugano នេះខ្ញុំគិតថាវានៅរៀងក្រោម NC ហើយនឹង Hofstadt ដឹងថាវាល្អខ្លាំងណាស់សំខាន់នេះអូគេដាក់រៀបថ្មឲ្យទឹកហូរហើយថ្មគេរៀបបានស្អាតមែនទែនហើយដល់អញ្ចឹងទៅទឹកវាហូរច្រោះដីច្រោះអីជាប់នឹងថ្មដែលគេហូរនឹងទៅហើយដល់ពេលអញ្ចឹងទៅពេលវាចូលទឹកបឹងហ្នឹងវាអត់សូវកខ្វក់ច្រើនទេហើយនៅនេះគេបរិស្ថានស្អាតមែនទែនអត់មានសម្រាមសោះមានស្លឹកឈើទេតែសម្រាមអត់ឃើញនេះរមមើលសម្រាមអត់មានទេណាឃើញអញ្ចឹងអត់មានសម្រាមទេណាតែមានស្លឹកឈើឃើញយ៉ាងញ៉ៃតែបើថាផ្លូវក៏អត់ស្លឹកឈើដែរផ្លូវគេប្រហែលជាគេធ្វើសម្អាតផ្លូវមានឡានបោះសម្រាមឡានសម្រាប់បោះសម្រាមកើបឡើងអញ្ចឹងទៅវាឃើញផ្លូវគេ clean មែនទេដើរយូរអត់ដល់កន្លែងទៀតត្រូវឡើងឡានក្រុងនៅនេះគេប្រើលុយហ្វ្រង់ខ្ញុំផ្លេចបាត់ឯងមួយហ្វ្រង់ស្មើនឹងប្រហែលទេខ្ទង់មួយហ្វ្រង់ប្រហែលជា1 euro ជាងឬក៏1 euro ជាងហ្វ្រង់ហ្នឹងស្មើនឹង1 euro
rút plate bắt đấy khơi ô cái hiệp cho mà ní cái sát mình tên cầm rá lá cái thơ được cầm rá lên cái chặt thmo đùng hiệp hay mơ tẹt kìa tẹt cái nơi chọp trường Phnom nửa lỡ chia Phnom nứng thằng mơ tới khơi lằng po colorful mỏ từ thằng đi cả xa thằng đi trồng đào dù ở toàn đào này đó kia ní xa thế này kia ní mùi hiệp trong ớt tan cái dấu ớt tan khéo bị khéo đúng không đầm bay khơi xa xa bị dáng này khơi những cái chơi hiệp trong ở viên miền sẽ đặt thân hộp hay cả đôi chia ở viên miền hiệp tẹt sập phòn hiệp này dơ đào bay cái lỗ bệnh như chụp cái tạp khăn khói như sao mặt đấy đào bị đào giờ thấy bệnh như chẳng tới từ sao không non rồi mệt mong pin đọc chật mũi thứ ngày ấy chẳng việc pin cái áo hay đào ở toàn đào liệt nơi sau và hai chật phèm mùi mai tiết đào chớ cái đâm tam phơi đào nữa chẳng tới vì ọt sơi cái đào này thì bọt miên món anh đang cho bà đây suy khơi thà suy chạy chẳng ọt chết nè nơi cái lạnh khang bay chật Italy ní ọt chẳng đi sẽ toàn phía cái đào được kia cái đào được nơi prang chẳng cả nhom nơi prang nó vì cái đào được kia phải trong sam môi sam pel lắm đào kháng à thì nhóm cách tha thì trong mini có vì mình thông là đấy bẩm miên pe đào ấy anh mà ngày rồi còn mà ngày cả là đi ngày đào khục cả lại xa đây tại nhom màu đấy cứ chliết khăng mình tên bỏ chliết nhom cách tha hai chặt bàn màu tí nhom sân tè bọc bong ấy mà từ xa làn trong tranh bị tì màu nữa cứ kho phong ấy phong kho mà sống ngôm pe ban lang chi nâng hái vì chụp tiết đúng không vì bạn thằng nâng dứt lằng pi màu và sân chia nhom phá pe pi màu này nhom ba ban chờ những nâng tiết tay từ xa khơi tới nhom có thòm máu tới máu ban tầm một plate máu sạch được nông công đấy nhom nơi ban tầm màu ông chiên này những đá ban tích mình tên đá sân ta đá bị băng đá bị than đi rụt lớn chlong cắt bắn hay đá từ làn trong vô mỏng vì pe clay pe tay dân cắt thả dân cọ bột lan cọ ấy hay hơi cọ bột lương hay hơi dân khai thả slide lùi slide những cái này dân cọ chliết mỏng từ tôi chỉ ban pe clay cả đôi pe dân màu chẳng những chốt pe dân chlong những chốtอย่างนี้những chốtอย่างนี้มั้งไปให้จำโอเคเครื่องก่อเคี่ยวดำใบดาวจะเทียบอันนี้ก็lại lụa lan cái này Volkswagen này cái anh nó đập vũ anh cái Volkswagen này trong plate brand lan ở thưa mấy dân còn bên lan chi ở trong việc plate brand lan brand ấy dân lên đâm lên đó bà miền đó dân chèn nơi trăm nhá dân ở miền lan chi không thế anh ca bò khiếu anh ca bò bể tó này trong đó những cái đấu này lan này đi miền tròn hết mình đến miền BMW miền Honda còn miền Volkswagen chết thôi chị ok bạn đã chlong nhà lan cái này nụ lan cái phiệp em á đấy chốt bắp ok bạn chlong ấy nơi ní em cách tha chi con có tận nón đấy khơi cái chi con trơn còn tha
nơi Swissហ្នឹងវាភ្នំច្រើនពេកអញ្ចឹងពេលខ្លះជិះកង់តតែយើងចូលចិត្តដែរអត់ចូលចិត្តជិះហត់ឡើងចុះហូបនេះការ៉ាសាំងនេះគេអត់ស្គាល់អ៊ីនីវ៉ាស់អញ្ចឹងស្អីគេអានេះពួកនេះប្រហែលជាពួកខាង apartment មួយគេធ្វើដូចគ្នាហើយនៅលើដបូលគេដាក់តុងជាតិស្វីសមួយតម្លៃប៉ុន្មាននេះអូយមេក្តៅដល់ឡាអើយដើរលេងខែងារពេកដល់ពេលដើរលេងខែក្តៅពេកដល់ពេលខែល្មមអត់តនីចប់បាត់ហើយអញ្ចឹងអើយគ្មានបានចូលមើលស្អីទេបើលេងមានតែ1ម៉ោងដើរមើលអញ្ចឹងមើលណាអូក្រុងគេប៉ុណ្ណាណីអាតែថតហ្នឹងមិនសឹងបានថតខ្លួនឯងហ្នឹងបានថតទៀតឆ្លងហើយសិនមិចអត់ឆ្លងហ្នឹងឡានមកពេញហ្នឹងឡើយហ្នឹងគេនឹកឃើញមិនដាក់រៀបថ្មនឹងពីក្រោមដើម្បីឲ្យទឹកហូរគេអាចនឹងគេគិតគូរដល់ត្រង់ចំណុចហ្នឹងខ្លាំងដែរវាអាចនឹងទប់នឹងច្រាំងបាក់អីចឹងទៅកុំឲ្យវាច្រោះដីពេលវាហូរខ្លាំងទៅវាច្រោះដីទៅដែរអញ្ចឹងគេដាក់ថ្មហ្នឹងឲ្យច្រើនរៀបឲ្យវាស្អាតដើម្បីឲ្យវាកុំឲ្យដីវាច្រោះកាន់តែខ្លាំងផ្ទះនៅលើភ្នំពេញបរយផ្ទះនៅខាងក្រោមក៏មានផ្ទះនៅលើភ្នំនោះក៏ណែនផ្ទះលើភ្នំហ្នឹងគេមើលទិដ្ឋភាពមកខាងក្រោមហើយគេធុញអញ្ចឹងតែយើងទិដ្ឋភាពមើលពីលើមកអូនិយាយថាស្អាតដល់ក៏មើលឃើញស្អាតហ្មងអូយចិត្តដល់ហើយដល់ហើយខាងក្រោមខ្ញុំគឺកីឡាដ្ឋានក្រុមបាល់ទាត់Luganoកីឡាដ្ឋានក្រុមបាល់ទាត់ Lugano របស់ប្រទេសស្វីសលីកកំពូលទី1របស់ប្រទេសស្វីសកីឡាដ្ឋាននេះនៅខាងនោះកីឡាដ្ឋានចាស់អានេះគេធ្វើថ្មីហើយដែលមានឈ្មោះថា AIL Arena ផ្ទុកមនុស្សបានខ្ទង់ចិត្ត10000នាក់ជាងដែរហើយនៅទីក្រុង Lugano របស់ប្រទេសស្វីសហ្មងហើយក្រុមមួយនេះក៏លេងល្អដែរនៅក្នុងលីកកំពូលស្វីសហ្នឹងគឺបច្ចុប្បន្នគឺស្ថិតនៅលេខ2ហើយក៏កំពុងប្រជែងកៅអី Conference League ដើម្បីលេងនៅរដូវកាលនេះដែរហើយរដូវកាលមុនក៏លេងបានល្អដែរហើយក៏បានលេងប្រជែង Europa League Conference League អីប្រហែលឆ្នាំក្រោយហ្នឹងក៏លេងបានល្អដែរហើយកីឡាករសំខាន់ដូចជាមិនសូវមានច្រើនណាស់ទេតែគាត់ថាកីឡាដ្ឋាននេះវារៀងស្អាតវារៀងទូចអញ្ចឹងណាកីឡាដ្ឋានហ្នឹងវារៀងដូចចុងមិនដឹងហើយនេះឃើញ logo UEFA អាហ្នឹងគេត្រៀមប្រកួត Conference League ឃើញ logo ពណ៌បៃតងមើល zoom ទៅឃើញ logo ពណ៌បៃតងហ្នឹង Conference League គេត្រៀមប្រកួតថ្ងៃជឿជាថ្ងៃស្អែកខាងស្អែកហ្នឹងហើយបើអ្នកចាក់បាល់លេងបាល់ស្វីប្រហែលជាស្គាល់មើលទៅតែខ្ញុំមិនសូវស្គាល់ហ្មងទេកន្លែងចាំឡានខ្ញុំនៅជាប់កន្លែងចាំឡើងឡានហ្នឹងគឺនៅជាប់កន្លែងទាត់បាល់ហ្នឹងហ្មងគឺក្រុមបាល់ទាត់ Lugano ហ្នឹងហើយឃើញអាហ្នឹងបើយើង zoom មកឃើញrespect ដែល logo របស់ FIFA ហ្នឹងរបស់ UEFA ក្រុមក្របខ័ណ្ឌ Conference League ហ្នឹងហើយកីឡាដ្ឋានហ្នឹងរៀងទូចទេដាក់បានខ្ទង់ប្រហែលដូចជាមិនដល់10000នាក់ផងហើយគេធ្វើថ្មីខាងនោះកីឡាដ្ឋានចាស់ហើយកីឡាដ្ឋានហ្នឹងគឺមានវ័យចំណាស់ខ្លាំងមែនទែនហើយក្រុមនេះក៏វាមានវ័យចំណាស់ខ្លាំងដែរអានេះគេធ្វើថ្មីជាប់គ្នាមែនទែននៅខាងនោះវារៀងចាស់ពេកហើយកន្លែងកៅអីអង្គុយហ្នឹងក៏រៀងបាក់ដែរអញ្ចឹងមិនគេដូរមកកីឡាដ្ឋានថ្មីនេះ